បាទអឺខ្ញុំនិយាយរឿងហួសចិត្តមួយបន្ទប់ហ្នឹងថាគេនេះតម្លៃ50ដុល្លារមានម៉ាស៊ីនជាក់មានទឹកបន្ទប់ទឹកមានអីស្អាតខែស្អាតប៉ុន្តែយ៉ាប់ទូទឹកកកមួយកកហើយអត់ទូទូទូទឹកកករៀងទូចហើយទូទូអត់មានមានហើយខាងក្រោមនេះគេដាក់ទូទឹកកកឲ្យនឹងខ្សែខ្សែទូទឹកកកវៃនឹងហើយខាងក្រោមនោះអត់មានព្រីដោតខ្សែទូទឹកកកឯងក្រោមតុកនឹងខាងក្រោយខាងក្រោយទូទឹកកកនឹងក៏មានដែរហើយយើងគិតថាប្រហែលជាត្រូវញុកខ្សែមកលើនេះដើម្បីដោតមួយព្រីលើនេះតែដល់ពេលអាតុកនឹងវាជាប់មួយទូហើយចាប់ជាប់នឹងជាងទាញអត់កើតទេអញ្ចឹងសូកខ្សែពីក្រោមនឹងឡើងមកដោតដល់នឹងអត់កើតទេយើងមកយកពាន់មកដល់នេះមកពីលើនេះក៏អត់ដល់ដែរអញ្ចឹងមិនដឹងធ្វើម៉េចយកមិញលើកទូទឹកកកយកដាក់លើតុកនេះហើយដោតខ្សែដោតលើព្រីហ្នឹងដោតមកយកទៅភ្លឺអត់ជាអលីងទូទឹកកកអត់ជាអស្រីលេខមិនអត់ជាដាក់លេខ1លេខ2លេខ3លេខ4លេខ5អត់ជាលើទូវិញហូចិតហ្មងហើយសំខាន់ទូទឹកកកដាក់ខាងក្រោមហ្នឹងអត់មានកន្លែងដោតដោតដោតអត់មានពីរដោតខ្សែទេសំខាន់អត់ដឹងអត់យល់អត់យល់អត់ដឹងចង់និយាយពីអីអត់យល់បាទសូមអរគុណប៉ុណ្ណឹងចា៎